មកមើលទាំងអស់គ្នាតួឯកស្រីចិត្តអាក្រក់នៅក្នុងរឿង Penthouse បង្ហើបគុណលឺថែទាំស្បែកមុខឲ្យម៉ត់រលោងគ្មានរញ៉េរប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទឹកបានល្អជាងគេរបស់ប្រទេសជប៉ុនប៉ូការីស្វេតសម្រាប់អ្នកចូលចិត្តតាមដានខ្សែភាពយន្តកូរ៉េច្បាស់ជាស្គាល់តារាសម្ដែងគីមសូយុនដែលបានសម្ដែងជាតួឯកស្រីចិត្តអាក្រក់នៅក្នុងរឿង Penthouse ជាមិនខានមិនត្រឹមតែមានទេពកោសល្យនៃការសម្ដែងគួរឲ្យសរសើរនោះទេបើងាកមកមើលពីសម្រស់របស់តារាស្រីរូបនេះវិញរឹតតែធ្វើឲ្យគេលន់មាត់មិនសរសើរមិនបានថែមួយកម្រិតគណៈនាងមានស្បែកមុខសម៉ត់រលោងស្អាតមើលស្ទើរមិនឃើញរញ៉េរទាំងដែលនាងមានវ័យជាង40ឆ្នាំទៅហើយដូច្នេះប្រិមិត្តចង់ដឹងអត់ថាតារាស្រីរូបនេះមានអាកំបាំងអ្វីខ្លះតោះមកមើលទាំងអស់គ្នាមួយម៉ាស្សាស្បែកឲ្យបានទៀងទាត់ការម៉ាស្សាមុខអាចជួយជំរុញចលនាឈាមឲ្យរត់បានល្អបំបាត់ការហើមផ្ដល់សំណើមដល់ស្បែកឲ្យបានជ្រៅនិងធ្វើឲ្យភាពយឺតរបស់ស្បែកមុខមានភាពប្រសើរឡើងក៏ដូចជាតឹងភ្លឺម៉ត់រលោងផងដែរដូច្នេះហើយអាកំបាំងរបស់តារាស្រីគីមសូយុនមិនតែរំលងគឺការប្រើប្រាស់ប្រេងម៉ាស្សាមុខជារៀងរាល់ថ្ងៃដើម្បីជួយឲ្យស្បែកមុខរបស់នាងភ្លឺរលោងផ្ដល់សំណើមនិងទន់ល្មើយដូចកូនក្មេងជាមួយគ្នានេះដែរតារាស្រីវ័យ43ឆ្នាំរូបនេះតែងតែជ្រើសរើសយកប្រេងម៉ាស្សាមុខដែលចម្រាញ់ចេញពីវត្ថុធាតុផ្សំធម្មជាតិ 100%ជាពិសេសសម្បូរវីតាមីន E ជួយកម្ចាត់ស្នាមអុចខ្មៅលើស្បែកបន្ថែមសារធាតុចិញ្ចឹមនិងកាន់តែភ្លឺថ្លា2ប្រើប្រទាលកន្ទុយក្រពើពេលយប់ក្រៅពីម៉ាស្សាមុខតួស្រីនៅក្នុងរឿង Penthouse រូបនេះក៏បានប្រើជែលប្រទាលកន្ទុយក្រពើមួយស្រទាប់បន្ថែមទៀតមុនពេលចូលគេងដើម្បីជួយជំរុញប្រសិទ្ធភាពនៃផលិតផលដែលនាងបានប្រើប្រាស់និងទប់ស្កាត់ជាសំណើមកុំឲ្យបាត់បង់នៅពេលគេងផងដែរជាប្រទាលកន្ទុយក្រពើមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកបាក់តេរីនិងជាពិសេសជួយបន្ធូរស្បែកពីការរលាកដោយពន្លឺព្រះអាទិត្យទៀតផង3ញ៉ាំអាល់ម៉ុននិងអាហារសម្បូរអូមេហ្គា3បន្ទាប់ពីការប្រើប្រាស់ផលិតផលហើយនាងក៏មិនភ្លេចក្នុងការថែទាំរបបអាហារប្រចាំថ្ងៃដែរដូច្នេះតារាសម្ដែងគីមសូយុនបានបន្ថែមគ្រាប់អាល់ម៉ុនចូលទៅក្នុងរបបអាហាររបស់នាងដោយសារតែវាសម្បូរទៅដោយវីតាមីន E និងសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនមិនត្រឹមតែមានប្រសិទ្ធភាពប្រឆាំងនឹងភាពចាស់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយឲ្យសុខភាពពោះវៀនប្រសើរជាងមុននិងការពារទល់លាមកផងដែរជាមួយគ្នានេះនាងក៏មិនភ្លេចអូមេហ្គា3ដែលមានប្រសិទ្ធភាពកាត់បន្ថយការថប់អារម្មណ៍និងបន្ធូរអារម្មណ៍4រក្សាទម្លាប់ហាត់ប្រាណការធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ក៏ជាចំណុចដែលតារាស្រីរូបនេះមិនអាចបំភ្លេចក្នុងការថែរក្សាសម្រស់ផងដែរមិនត្រឹមតែជួយឲ្យរាងកាយស្អាតប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងអាចជួយកម្ចាត់ជាតិពុលចេញពីរាងកាយកាត់បន្ថយមុននិងស្នាមជាំលើផ្ទៃមុខផងដែរលើពីនេះការធ្វើលំហាត់ប្រាណក៏អាចជួយជំរុញផលិតខូឡាជែនសម្រាប់ចិញ្ចឹមស្បែកហើយនេះហើយទើបស្បែកពេញមួយតួខ្លួនរបស់នាងភ្លឺថ្លានិងសម៉ត់រលោងប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងបំពេញចិត្តទឹកបានល្អជាងគេរបស់ប្រទេសជប៉ុនប៉ូការីស្វេត